ក្រុមហ៊ុនផលិតស្បែកជើងជាហោលលំដាប់ថ្នាក់ពិភពលោក Puma បានបោះទុនជាង7លានដុល្លារសង់រោងចក្រផលិតស្បែកជើងនៅខេត្តមួយនេះបងប្អូនជាទីគ្រប់រប្រានបងប្អូនអ្នកដែលមានដីនៅខេត្តមួយនេះត្រៀមហើយឬនៅគឺក្រុមហ៊ុនផលិតស្បែកជើងលំដាប់ថ្នាក់ពិភពលោកលំបីឈ្មោះ Puma នៅបោះទុននៅក្នុងប្រទេសកម្ពុជាហើយជ្រើសរើសយកខេត្តមួយនេះជាទីតាំងសំខាន់សម្រាប់ ធ្វើរោងចក្រផលិតស្បែកជើងមួយនេះតែម្ដងគឺជាប្រភេទស្បែកជើងម៉ាក Puma ដែលជាស្បែកជើងលំដាប់លំបីឈ្មោះលំដាប់ឋានៈពិភពលោកផងដែរនោះប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះទទួលបានក្រុមហ៊ុនវិនិយោគខ្លាំងមិនចាញ់ប្រទេសជិតខាងប៉ុន្មានឡើយប៉ុន្តែយ៉ាងណាក៏ដោយគឺពាក់ព័ន្ធជាមួយនឹងការទទួលបានករណីការវិន័យកោដទៅធំធមអំពីសំណាក់បណ្ដាប្រទេសជាច្រើននៅលើពិភពលោក កម្ពុជាក៏រៀបចំដីកម្លាំងសំខាន់សំខាន់សម្រាប់ទទួលដូចគ្នាដូច្នោះកម្មៃប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតក្រមហ៊ុនប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDEC កាលពីពេលថ្មីថ្មីនេះទើបតែសម្រេចអនុម័តគម្រោងវិន័យថ្មីមួយគឺចំនួន៣ថ្មីថ្មីគឺសារពជាតុនវិន័យ ប្រមាណជាជិត20លានដុល្លារអាមេរិកនិងបង្កើតនៃការវិនិយោគជិត5000កន្លែងនៅក្នុងនោះឃើញថាមានក្រុមហ៊ុនមួយបានបោះទុនវិនិយោគសាំងសងរោងចក្រផលិតស្បែកជើងរបស់ក្រុមហ៊ុនផលិតសម្ភារៈកីឡាដ៏ល្បីធំបំផុតលំដាប់ថ្នាក់ពិភពលោកដែលប្រគល់ប្រជែងជាមួយនឹងក្រុមហ៊ុនដូចជា Adidas និង Nike ក៏ដូចជា Puma យ៉ាងណាក៏ដោយនៅពេលបច្ចុប្បន្ននេះបើយោងទៅតាមការបញ្ជាអំពីសម្ដៅសមវិធានយោរបស់ក្រមហ៊ុនភូមាគណៈកម្មាធិការវិធានយោកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានសម្រេចចាត់ឲ្យវិញ្ញាបនបត្រចុះបញ្ជីគម្រងវិធានយោជូនដល់ក្រមហ៊ុនមួយនេះតែម្ដងដែលមានឈ្មោះថាក្រមហ៊ុន New Target Food Tha Cambodia Co Ltd នៅក្នុងលើគម្រងគម្រងនៃការផលិតរោងចក្រផលិតស្បែកជើងដែលមានទីតាំងវិនិយោគស្ថិតនៅភូមិទី8ឃុំជៀងតងស្រុកត្រាំកောက်នៃខេត្តតាកែវដែលនៅក្នុងទុនវិនិយោគប្រមាណជា7.5លានដុល្លារអាមេរិកនឹងអាចបង្កើតនូវការងារចំនួនរហូតដល់ 1938កន្លែងផងដែរនៅក្នុងនោះផងដែរនេះគឺជារឿងមួយដែលគួរឲ្យមានការចាប់អារម្មណ៍ហើយក៏ជារឿងមួយគួរឲ្យកត់សរសើរនៅពេលដែលក្រុមហ៊ុនលំដាប់ថ្នាក់ពិភពលោកបានជ្រើសរើសប្រទេសកម្ពុជាសម្រាប់ជាការវិនិច្ឆ័យរបស់ខ្លួនដូច្នោះពលរដ្ឋនេះមានប្រណងដើម្បីទទួលបាននៅពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like